អស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មតុលឡោហ៊ីវ៉ាបារិកាតូនេះខ្ញុំសូមជម្រាបសួរទៅដល់ប្រិយមិត្តទស្សនិកជនជាទីមេត្រីនេះគឺជាកម្មវិធីដែលផ្សាយពីទូរទស្សន៍មូស្លីមកម្ពុជានៅក្នុងថ្ងៃនេះដែរនេះខ្ញុំបានវិលមកជួបលោកអ្នកសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីមិនមើលមិនដឹងនៅក្នុងសប្ដាហ៍នេះនេះខ្ញុំបានលើកយកប្រធានបទថ្មីមួយទៀតលោកអ្នកប្រកាសជាចង់ដឹងហើយថាតើប្រធានបទថ្មីនៅក្នុងថ្ងៃនេះផ្ដល់អត្ថប្រយោជន៍ដល់សុខភាពរបស់លោកអ្នកយ៉ាងណានោះនេះខ្ញុំសូមនាំអារម្មណ៍ទស្សនិកជនទៅតាមដានទស្សនាជាមួយនឹងនេះខ្ញុំដូចតទៅមិនគួរមើលរំលងសញ្ញាបញ្ជាក់ថាថ្លើមរបស់អ្នកពោពេញដោយជាតិពុលដោយដែលអ្នកបាននឹងស្រាប់ហើយថ្លើមគឺជាសរីរាង្គដែលមានសារៈសំខាន់ណាស់ក្នុងការបំបែកជាតិពុលមកជាការសំណល់តាមរយៈទំនោរនឹងលាមកប៉ុន្តែដោយសារផលិតផលគីមីជាច្រើននៅសពថ្ងៃនេះអាចបណ្ដាលឲ្យថ្លើមរបស់អ្នកប្រែមកជាមានភាពមិនប្រក្រតីនិងអសមត្ថភាពក្នុងការបញ្ចេញជាតិពុលបង្កជាកោសិកាថ្លាញ់ត្រង់តំបន់ពោះដែលហៅថាជាជំងឺជាតិខ្លាញ់ក្នុងថ្លើមជំងឺជាតិខ្លាញ់ក្នុងថ្លើមនេះមាន2ប្រភេទដែលមួយបណ្ដាលមកពីការទទួលទានគ្រឿងស្រវឹងជាញឹកញាប់និងមួយទៀតបណ្ដាលមកពីការទទួលទានអាហារមានកម្រិតកូឡេស្តេរ៉ុលខ្ពស់ខាងក្រោមនេះគឺជារោគសញ្ញាគ្រោះថ្នាក់មួយចំនួនដែលបញ្ជាក់ថាថ្លើមរបស់អ្នកកំពុងតែមានបញ្ហា1ឡើងទម្ងន់ដោយគ្មានមូលហេតុទោះបីខំមិនទទួលទានអាហារមានជាតិកាឡូរីឬខំហាត់ប្រាណយ៉ាងណាក៏គ្មានប្រយោជន៍ដែរដោយសារកោសិការបស់អ្នកពោពេញដោយជាតិខ្លាញ់ទៅហើយ2ប្រតិកម្មស្បែកអាឡែស៊ីថ្លើមជាអ្នកប្រយុទ្ធប្រឆាំងនឹងមេរោគអាឡែស៊ីហើយនេះបើសិនបើវាមិនដំណើរការអ្នកនឹងជួបប្រទះប្រតិកម្មដែលមានដូចជារមាស់សម្ងភ្នែកមើលមិនច្បាស់និងឈឺក្បាលជាញឹកញាប់3គ្មានកម្លាំងកំហែតតែសោះជាតិពុលក្នុងរាងកាយអាចបង្អាក់មេតាបូលីក្នុងកោសិកាសេដុំដែលបណ្ដាលឲ្យអ្នកមានអារម្មណ៍ថាគ្មានកម្លាំងកំហែទាំងក្នុងខ្លួននិងទាំងក្រៅខ្លួនរហូតធ្វើឲ្យអ្នកមានបញ្ហាផ្លូវចិត្តធ្លាក់ទឹកចិត្តនិងឆាប់ខឹងខ្លាំង4បាក់ញើសច្រើនហួសហេតុនៅពេលដែលថ្លើមរបស់អ្នកមានបញ្ហាវានឹងលែងដំណើរការព្រមទាំងប្រែជាឡើងកម្ដៅហើយនេះវានឹងបញ្ជូនកម្ដៅរបស់វាទៅកាន់ផ្នែកផ្សេងៗនៃរាងកាយហើយរាងកាយរបស់យើងនឹងខំប្រឹងបញ្ចេញកម្ដៅនោះតាមរយៈញើសជាតិពុលដែលបង្កឡើងក្នុងរាងកាយនឹងបង្កជាអតយភាពអរម៉ូនដែលបណ្ដាលឲ្យអ្នកឡាមុនដោយសារតែវាជាមុនដែលចេញមកពីខាងក្នុងអ្នកមិនអាចប្រើប្រាស់ផលិតផលផ្សេងៗមកកម្ចាត់វាបានទេឬត្រូវតែជាបាជំងឺថ្លើមរបស់អ្នកឲ្យល្អឡើងវិញសិន6មានក្លិនមាត់ប្រសិនបើសុខភាពនិងអនាម័យមាត់ធ្មេញរបស់អ្នកល្អប៉ុន្តែបើជាមានខ្យល់ដង្ហើមអាក្រក់នោះអ្នកអាចប្រហែលជាមានបញ្ហាតាក់ទងនឹងសុខភាពថ្លើមហើយតើគួរដោះស្រាយដោយរបៀបណាអ្នកអាចបំបាត់បញ្ហាជាខ្លាំងក្នុងថ្លើមនេះបានដោយការទទួលទានរបបអាហារឲ្យបានត្រឹមត្រូវជាពិសេសគួរទទួលទានផ្លែចេកដំឡូងជ្វានិងខ្ញីឲ្យបានញឹកញាប់បើមិនដូច្នោះទេអ្នកអាចពិភាក្សាជាមួយគ្រូពេទ្យដើម្បីទទួលការព្យាបាលតាមបែបវេជ្ជសាស្ត្រព្រៃមតស្និកជនជាទីមេត្រីកម្មវិធីដែលផ្សាយពីទូរទស្សន៍មូស្លីមកម្ពុជាដែលលោកលោកស្រីអ្នកនាងកញ្ញាបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះនឹងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនាងអ៊ីសាឡោះនៅក្នុងសប្តាហ៍ក្រោយនឹងខ្ញុំនឹងលើកយកប្រធានបទថ្មីៗក៏ដូចជាអត្ថប្រយោជន៍ផ្សេងផ្សេងនៅពេលនេះដែរនឹងខ្ញុំហាទីនីក៏ដូចជាក្រុមការងារសូមអរគុណសូមជម្រាបលា Wabillahi taufiq wal hidayah wassalamu alaikum warahmatullahi wabarakatuh